បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញ YouTube ថ្ងៃនេះ Rad TV Channel មកដល់ទៀតហើយថ្ងៃនេះ Rad TV Channel មានចំណេះដឹងមួយទៀតហើយពីរបៀបអ្នកប្រើ Photoshop CS6 ដែលសរសេរLimon បានបាទអញ្ចឹងតោះយើងទៅតាមដានបងប្អូនគ្នាបន្ទាប់មកយើងបើក Photoshop មកឥឡូវយើងបើក Photoshop នោះបាទតាមមកផ្លែវាចេញមកហើយនេះវាចេញមកហើយបងប្អូនបាទឥឡូវវាចេញតម្រងបែបនេះហើយបងប្អូនមើលចាំបាទគឺវាចេញតម្រងបែបនេះអញ្ចឹងយើងសាកបង្កើតនៅយកពាក្យថា new បាទតោះមកយើងចុចវាអញ្ចឹងបាទតោះមកយើងចុចយកនេះអក្សរ T នេះយកមកសរសេរអក្សរបាទឧទាហរណ៍ថាអង្គបាទគឺដាក់សរសេរអត់បានទេគឺដាក់ជើងអីក៏អត់បានដែរបងប្អូនបាទមើលបាទរបៀបបាទនេះគឺយើងដាក់ជើងអត់បានទេបងប្អូននេះអញ្ចឹងគឺយើងសរសេរ Unicode នៅក្នុងនេះគឺវាអត់ស្គាល់តែម្ដងបាទសម្រាប់ Adobe Photoshop CS6 បងប្អូននេះគឺយើងសរសេរអត់ស្គាល់ទេបាទអញ្ចឹងតោះយើងទៅតាមដានបងប្អូនគ្នាឥឡូវខ្ញុំបិទវាចោលសិនបាទជំហានទី1គឺយើងចូលទៅក្នុងបាទហើយយើងបើក Photoshop CS6 មកបាទគឺវាចេញអញ្ចឹងគឺយើងយកពាក្យថា new ដដែលបាទយកពាក្យថា OK មកបាទតបមកបងប្អូនបាទមិញយើងសរសេរអត់ចេញទេបាទអញ្ចឹងបន្ទាប់មកបងប្អូនយកពាក្យថា edit បាទយកពាក្យថា preference បាទយកពាក្យថា have បាទគឺវាចេញតម្រងបែបនេះបងប្អូននេះអញ្ចឹងនេះពេលដែលយើងទៅឡើងគឺវាចេញតម្រងបែបនេះបាទគឺ is agent បាទបន្ទាប់មកបងប្អូនចុចដូរវាមកបងប្អូនដូរ text វាមកបាទដូរ text វាមកបាទបន្ទាប់មកបងប្អូនចុចថា OK បាទប៉ុណ្ណឹងគឺយើងបានហើយអញ្ចឹងយើងបិទវាសិនបាទបន្ទាប់មកបងប្អូនចុចបើកវាវិញបាទបន្ទាប់មកយើងបើកវាមកបាទបន្ទាប់មកបងប្អូនចុចពាក្យថា new មកបងប្អូនបើកមកណាឥឡូវគឺយើងចុចអក្សរ T នេះវិញមកបាទបន្ទាប់មកបងប្អូនសរសេរមកយើងដូរ font វាអង្គបាទអង្គជាកោបាទនេះវាចេញមកហើយបាទបងប្អូនបាទបន្ទាប់មកយើងសរសេរមករបៀបបាទនេះគឺវាសរសេរបានហើយបងប្អូនបាទហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់ Rad TV Channel ជាចុងក្រោយនេះក៏សូមជូនពរដល់បងប្អូនជួបតែពុទ្ធពរទាំង5គឺអាយុវណ្ណៈសុខៈពលៈបដិវិនៈកំបីគ្លៀងគ្លាឡើយបាទអរគុណជួបគ្នានៅវីដេអូក្រោយ